អ្នកដែលគាត់ជាប់ winner គឺនិយាយទៅសម្រាប់ខ្ញុំគឺគាត់មានភាពវៃឆ្លាតខ្ញុំមិនដែលឃើញបែកភាពណាឆ្លាតដូចគាត់ទេហើយបែកភាពដែលខ្ញុំធ្លាប់ស្គាល់ពីមុនមកហ្នឹងក៏មិនក្រំពី6 7អ្នកដែរដែលជាប់ជ័យលាភីតែខ្ញុំគិតថាមកដល់ពេលនេះគឺមិនមានមីសណានៅកម្ពុជាដែលមានភាពវៃឆ្លាតដូចគាត់ទេគ្រប់ស្ថាប័នទាំងអស់ហ្មងយើងមិនមែនទៅសើលើកជើងគាត់ហើយគាត់ឲ្យខ្ញុំ1លានដុល្លារទេគឺជារឿងប៉ិត7 10លានអ្នកខ្ញុំថាមានតិចណាស់បើសិនជាឆ្នាំនេះគាត់មិនជាប់ top 15ឬក៏ top 5អីទៀតគឺខ្ញុំមិនដឹងទៅរកបែកភាពណាល្អដូចគាត់ទេព្រោះគាត់មានចំណុចពិសេសតែម្ដងគឺមៃឡយបារៈស្មៃឡយគឺគាត់ខ្លាំងពូកែហើយខ្ញុំគិតថា7 10លាននេះគឺរមិនងាយទេខ្ញុំអាចនិយាយតាមត្រង់មួយគឺនៅពេលដែលនៅគិរីផាកខ្ញុំឃើញអត្តចរិតរបស់អុកញ៉ាបងដែលល្អបំផុតនោះគឺលោកអុកញ៉ាបងឲ្យលោកជំទាវគាត់ឈរចិត្តបែកខានារីហើយលោកអុកញ៉ាបងគាត់ឈរនៅកណ្ដាលអ្វីដែលខ្ញុំសង្កេតឃើញនឹងគឺមានន័យថាគឺលោកអុកញ៉ាបងបានផ្ដល់កិត្តិយសឲ្យបែកខានារីទាំង21រូបហើយនេះគឺជាអ្វីដែលនាងខ្ញុំគិតថាអ្នកដឹកនាំកម្មវិធីគួរតែមានហើយអរគុណដល់អុកញ៉ាខ្លាំងមែនតើ International មែនតើទៅជាកម្មវិធីលំដាប់ top 3នៅក្នុងពិភពលោកដែលមាន Miss Universe លំដាប់ទី1 Miss World លំដាប់ទី2ហើយ Miss International លំដាប់ទី3ខ្ញុំនិយាយត្រង់បើសិនជាគាត់អត់ធ្លាប់ប្រហែលជាខ្ញុំនឹងអាចនឹងឈប់ធ្វើខ្ញុំនិយាយត្រង់ព្រោះខ្ញុំជឿជាក់គាត់ការចូលរួមជ្រោមជ្រែងពីអុកញ៉ាបងក៏ដូចជាបងរដ្ឋដែលបានរៀបចំកម្មវិធី Miss Cambodia គឺជាឱកាសដ៏ធំមួយសម្រាប់បេក្ខនារីទាំងអស់ដែលមានសមត្ថភាពនៅក្នុងការបង្ហាញនៅភាពអង្អាចក្លាហានរបស់ពួកគាត់ចំណេះដឹងអញ្ចឹងបើសិនជាបានថប់បានអីចិញ្ចៀនពេជ្រ9លីអីបាទខ្ញុំឲ្យបាននិយាយហើយនាងខ្ញុំគឺជាកូនដែលមកពីគ្រួសារគេថា middle class ហើយនាងខ្ញុំអត់មានឡានជីហេបងទីគោរពនេះគឺជាទស្សនវិបនៃការប្រកល់រង្វាន់រថយន្តមួយគ្រឿងជូនដល់ The Winner Miss Cambodia ឆ្នាំ2024ពីសំណាក់ម្ចាស់ហាងពេជ្រ CSNJបាននៅក្នុងកម្មវិធីនេះក៏មានពិធីសន្និសិទសារព័ត៌មានដើម្បីបង្ហាញអំពីសក្តិភាពបញ្ជាក់ថា The Winner រូបនេះគឺស័ក្តិសមនៅក្នុងការតំណាងឲ្យប្រទេសកម្ពុជាឆ្ពោះទៅកាន់ការប្រកួតនៅក្នុងប្រទេសជប៉ុននៅក្នុងព្រឹត្តិការណ៍ Miss International នាពេលខាងមុខផងដែរអ្វីដែលខ្ញុំបានកត់សម្គាល់ឃើញថាលោកអង្ញាចិនសំណាងដែលជាម្ចាស់ហាងពេជ្រ CSNJ និងជា Sponsor ដ៏ធំនៅក្នុងការប្រកួត Miss Cambodia ឆ្នាំ2024នេះគឺលោកបានហាងថាបេក្ខនារី The Winner Miss Cambodia ឆ្នាំ2024ល្អជាងបេក្ខនារីណានាទាំងអស់ដែលធ្លាប់បានតំណាងឲ្យប្រទេសកម្ពុជាឆ្ពោះទៅកាន់ឆាកអន្តរជាតិខ្ញុំជឿថាការលើកឡើងរបស់លោកអង្ញាចិនសំណាប្រកាសជាមាន fan វិស័យបបោកញ្ញានៅក្នុងស្ថាប័នដទៃទៀតមានការទាស់ត្រជាក់យ៉ាងពិតប្រាកដហើយលើកនេះដើម្បីឲ្យដឹងថាតើការអះអាងរបស់លោកអង្ញាចិនសំណាងមានភាពសមហេតុផលកម្រិតណាសូមទទួលស្គាល់នូវកិច្ចសម្ភារស៊ីជម្រៅពីកម្មវិធីរបស់យើងដូចតទៅទៀងតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់និយាយអំពីពេលវេលាមួយគឺពេលវេលាដែលណាត់គាត់ហ្នឹងគឺគាត់បានរៀលឌីជាមួយនឹងយើងបងអត់ឲ្យយើងចាំអត់ឲ្យយើងពិបាកជាមួយគាត់ទេអញ្ចឹងយើងឃើញចំណុចកន្លែងហ្នឹងមកឧទាហរណ៍ថាយើងជាមេយើងជាតកែហើយណាត់បុគ្គលិកឬក៏ក្រុមការងារណាមួយមកធ្វើការយើងថាណាត់ម៉ោង9ចុះហើយបើបែកភាពឬក៏មនុស្សហ្នឹងមិនគោរពពេលវេលាយើងធ្វើការមួយគ្នាមិនកើតហើយអ្នកខ្លះគាត់មាន option ថាហោះភ្លៀងធ្លាក់ហោះអ្នកខ្លះ option ថាហោះអ៊ីនធឺណិតអត់មានចេះចន់ចេះចន់នេះគឺជាចំណុចមួយដែលខ្វះខាតរបស់គាត់ព្រោះយើងធ្វើការណាត់គាត់ហ្នឹងគឺមិនមែនណាត់ម្សិលមិញណាយើងប្រាប់គាត់4 5ថ្ងៃមុនហ្នឹងចុះគាត់មិនរៀបចំគាត់ត្រូវតែរៀបចំទុកមុនចង់និយាយថា7 10លានអ្នកខ្ញុំថាមានតិចណាស់បាទមានតិចណាស់ទី1គាត់ចេះបត់បែនហើយគាត់បើនិយាយពីភាសារបស់គាត់ភាសាអង់គ្លេសរបស់គាត់គឺគាត់
strong power flexible អញ្ចឹងការដែលយើងរកមនុស្សយើងមិនមែនរកថាអូគាត់ស្អាតហើយគាត់កពស់គាត់បានទេគឺសំខាន់គឺបញ្ញាបាទព្រោះខ្ញុំមិនងាយសរសើរអ្នកណាចំពោះរូបនាងខ្ញុំផ្ទាល់នាងខ្ញុំជាកូនអ្នកសៀមរាបហើយនាងខ្ញុំបានបញ្ចប់ការសិក្សាផ្នែកបាក់ដុកនៅឯខេត្តសៀមរាបហើយនាងខ្ញុំទទួលបាននិទ្ទេស B ចាហើយខ្ញុំចាំថាបន្ទុករបស់ខ្ញុំគឺបាន 99.543 ចាហើយបន្តមកទៀតនាងខ្ញុំក៏បន្តដំណើរទៅសិក្សាអាហារូបករណ៍ផ្នែករចនាបុសំលៀកបំពាក់នៅឯប្រទេសឥណ្ឌូនេស៊ីហើយពេលដែលនាងខ្ញុំត្រឡប់មកវិញនៅក្នុងរយៈពេលរៀននៅឥណ្ឌូនេស៊ីហ្នឹងដោយសារតែមានកូវីដបងអញ្ចឹងកាលឆ្នាំ2021នាងខ្ញុំត្រឡប់មករៀនអនឡាញនៅប្រទេសកម្ពុជាអញ្ចឹងពេលហ្នឹងគឺជាឱកាសដែលនាងខ្ញុំបានចូលរួមកម្មវិធីជាមួយនឹងបងរដ្ឋម្ដងទៀតកាលហ្នឹងគឺចូលរួម Miss Universe Cambodia ចា៎ហើយកាលហ្នឹងគឺនាងខ្ញុំទទួលបាន Top 10ហើយជាមួយនឹង special award 2គឺ Miss Personality ហើយនឹង Best in Advocacy ហើយ Advocacy របស់នាងខ្ញុំនៅក្នុងឆ្នាំ2021ហ្នឹងក៏តាក់ទងជាមួយនឹងសុខភាពផ្លូវចិត្តដែរបងអាពេលដែលយើងមានមនុស្សដែលវ័យឆ្លាតធ្វើការមួយយើងគឺយើងអត់ហត់ទេគឺយើងអត់ហត់មកហើយបើសិនជាគាត់វិញគឺជាមនុស្សដែលនឿយហត់ពីព្រោះរាល់ការដែលខ្ញុំសួរអំពីសំណួរតាក់ទងនឹងប្រទេសកម្ពុជាគឺគាត់ឆ្លើយបានក្បោះក្បាយអញ្ចឹងមានន័យថាគាត់មានពេលវេលាគ្រប់គ្រាន់សម្រាប់ searchនៅឯកសារឬក៏ព័ត៌មានដែលពាក់ព័ន្ធហ្នឹងអញ្ចឹងជាបេក្ខភាពក្នុងចំណោមដែលខ្ញុំជួបតាំងពី Miss Cambodia ពីមុនមកដូចជាច្រើនសម័យមកហើយខ្ញុំមិនទាន់ឃើញបេក្ខភាពណាល្អបានអញ្ចឹងទេបាទ And what I do for them is to create educational, cultural and tourism អរដសារទី1យើងជាសហរូបកោដែលទៅរៀននៅស្រុកគេយើងត្រូវតែពង្រឹងផ្នែកភាសាបរទេសមានន័យថាទោះបីជាយើងចង់ឬមិនចង់យើងទៅដល់ប្រទេសគេគឺយើងត្រូវតែនិយាយភាសាបរទេសហើយមួយទៀតរូបនាងខ្ញុំផ្ទាល់ចូលចិត្តនិយាយជាមួយនឹងជនជាតិដែលយើងរស់នៅប្រទេសគេអញ្ចឹងបងអញ្ចឹងក៏នាងខ្ញុំបានខិតខំប្រឹងប្រែងរៀនខាងភាសាឥណ្ឌូនេស៊ីមួយទៀតដោយសារតែយើងរៀនខាងផ្នែករចនាម៉ូដសម្លៀកបំពាក់គឺតម្រូវឲ្យគាត់មានគំនិតច្នៃប្រឌិតច្រើនមានការចេះរៀបពាក្យការចេះសន្ទនាឬក៏គេហៅថា public speaking ឲ្យបានច្រើនតាក់ទងជាមួយនឹងជំនាញមួយនឹងហើយម្យ៉ាងវិញទៀតដោយសារតែនាងខ្ញុំក៏ធ្វើការជាមួយនឹងក្រុមអង្គការអន្តរជាតិមួយដែលមានឈ្មោះថា ASEAN Foundation ដែលគាត់មានទីស្នាក់ការកណ្ដាលនៅឯទីក្រុងចាកាតានៃប្រទេសឥណ្ឌូនេស៊ីផ្ទាល់ដូច្នេះហើយគ្រប់ព័ត៌មានគ្រប់ពាក្យសម្ដីក៏ដូចជាពាក្យពេចន៍ផ្សេងៗនាងខ្ញុំត្រូវតែធ្វើការ research ក៏ដូចជាប្រើប្រាស់ដោយប្រើវិជ្ជាជីវៈបងដោយសារតែគាត់ជាអង្គការលំដាប់អន្តរជាតិពីប្រទេសអាស៊ានហើយយើងគឺជាប្រទេសកម្ពុជាមួយស្ថិតនៅក្នុងអាស៊ានទាំង10ដូច្នេះយើងត្រូវតែបង្ហាញអំពីសក្តានុពលរបស់ប្រទេសកម្ពុជាដូចគ្នាបងបានជាធ្វើឲ្យនាងខ្ញុំមានភាពវៃឆ្លាតក៏ដូចជា flexible រហ័សរហួននៅក្នុងការឆ្លើយសំណួរចា៎ដូចលំដាប់ខ្ញុំអុកញ៉ាយើងមានតម្រយលានទេប៉ុន្តែអុកញ៉ាខ្លះគាត់មានពាន់លានអញ្ចឹងកម្រិតវាមានខុសគ្នាអញ្ចឹងដូចបងអូនខាងនេះក៏គាត់មិនមែនអន់ដែរអញ្ចឹងនិយាយថាគាត់កម្រិតរបស់គាត់គឺមិនទាន់អាចស៊ីជាមួយនឹងរស្មីឡយបានទេព្រោះសំបីតាគ្រូខ្ញុំនៅអាមេរិកគឺគាត់រៀននឹងបកកែក៏គាត់និយាយថាក៏គាត់សរសើរដែរហើយនាងខ្ញុំចាប់ផ្ដើមចាប់អារម្មណ៍ជាមួយនឹងវិស័យវរកញ្ញាតាំងពីឆ្នាំ2020នៅពេលដែលបងរ៉េតសារីតាគាត់បានចូលរួមប្រឡងចំពោះការដើរគឺមើលគ្រប់វរកញ្ញាទាំងអស់បងដែរយើងដើរដំបងយើងអត់ដឹងអត់ទាន់ដឹងថាយើងដើរស្ទាយមួយណាត្រូវទេអញ្ចឹងយើងមើលតាមបងដែរគាត់ជារៀមច្បងប៉ុន្តែចំពោះការនិយាយនាងខ្ញុំចូលចិត្តខ្លាំងតាក់ទងជាមួយនឹងការនិយាយរបស់បងរ៉េតសារីតាគាត់និយាយមកគឺមាន power confident ហើយធ្វើឲ្យយើងចង់ស្ដាប់ហើយស្ដាប់ទៀតហើយខ្ញុំសង្ឃឹមថាអាចនឹងមានលទ្ធផលល្អហ្មងព្រោះខ្ញុំតាមដានលំអិតតែម្ដងខ្ញុំតាមលំអិតតែម្ដងព្រោះ
ោះតាកតងនឹងសូសលមេឌៀរបស់គាត់តាកតងនឹងការងារព្រោះដោយសារអីយើងចំណាយលុយគឺចង់បានមនុស្សដែលមានគុណភាពយកមកធ្វើការជាមួយដើម្បីជំរុញឲ្យគាត់នឹងមានការគិតដើម្បីឲ្យអនាគតរបស់គាត់មានការរីកចម្រើនមានប្រជាប្រិយភាពបាទអ្វីដែលយើងចាយលុយមិនថាតិចមិនថាច្រើនទេយើងអត់ដែរគិតបាទគឺចង់បានមនុស្សដែលមានគុណភាពយកទៅប្រកួតលើឆាកអន្តរជាតិហើយខ្ញុំគិតថាមកដល់ពេលនេះគឺមិនមានមីសណានៅកម្ពុជាដែលមានភាពវៃឆ្លាតដូចគាត់ទេចំពោះរូបនាងខ្ញុំផ្ទាល់នាងខ្ញុំមិនដែរគិតថាការជោគជ័យគឺជាការដែលយើងល្អជាងនរណាទាំងអស់ទេនាងខ្ញុំជឿជាក់ថាការជោគជ័យគឺជាអ្វីមួយដែលយើងគិតថាយើងធ្វើទៅហើយយើងសប្បាយចិត្តមិនប៉ះពាល់ដល់ផលប្រយោជន៍អ្នកដទៃហើយវាដើរទន្ទឹមគ្នាជាមួយនឹងតម្លៃនៃជីវិតរបស់យើងចំពោះការទស្សនៈរបស់អុកញ៉ាបងនេះខ្ញុំទទួលយកប៉ុន្តែនេះខ្ញុំនៅតែបន្តខ្លួនសិក្សាស្វែងយល់ពីរៀមច្បងគ្រប់ចំនួនទាំងអស់ដដែលបើសិនជាគេស្គាល់ខ្ញុំហើយគេថាខ្ញុំក្រក៏ខ្ញុំអត់អន់ចិត្តដែរព្រោះខ្ញុំស្គាល់ថាខ្លួនខ្ញុំដល់កម្រិតណាយើងស្លោះកញ្ចក់ខ្លួនឯងយើងមើលខ្លួនយើងទៅវាព្រាលបើកញ្ចក់នឹងវាព្រាលវាព្រាលដែរបើកញ្ចក់ខ្លះឆ្លោះទៅចេញខ្មៅកញ្ចក់ខ្លះចេញមកមុខជាំក៏មានដែរព្រោះកញ្ចក់វាមិនមែនប្រកបថាឲ្យតែកញ្ចក់ឆ្លោះមុខហ្នឹងវាមើលបានផ្ទៃមុខយើងគ្រប់ទម្រង់នេះដូចអញ្ចឹងគាត់ត្រូវទទួលស្គាល់ធាតុពិតរបស់គាត់យើងការប្រឡងការរៀបចំខ្លួននេះខ្ញុំជឿជាក់ថាលើកនេះគឺនាងខ្ញុំ ready ច្រើនជាងការឆ្នាំ2021ឆ្ងាយទី1តកតងជាមួយនឹងការសិក្សានាងខ្ញុំការនៅឆ្នាំ2021នាងខ្ញុំអត់តំបានបញ្ចប់ការសិក្សាទេតែឥឡូវនាងខ្ញុំបានបញ្ចប់ការសិក្សាហើយទី2ទៀតនៅពេលដែលឆ្នាំ2021នោះគឺនាងខ្ញុំមិនតំបានធ្វើការជាមួយនឹងអង្គការអាស៊ាននោះទេហើយនៅឆ្នាំនេះគឺនាងខ្ញុំបានធ្វើការជាមួយគាត់រយៈពេល2ឆ្នាំហើយក៏បានពង្រឹងផ្នែកចំណេះដឹងក៏ដូចជាអត្តចរិតការនិយាយស្ដីការបែបបត់បែននៅក្នុងសង្គមដូចគ្នាបងហើយចំពោះការដើរនាងខ្ញុំអនុញ្ញាតបានថាលើកនេះគឺនាងខ្ញុំធ្វើបានល្អជាងលើកមុនឆ្ងាយបងរស្មីគាត់មានការផ្លាស់ប្ដូរច្រើនកំឡុងពេលឆ្នាំ2021ដែលគាត់ប្រកួត Miss Universe Cambodia ចំនួនងិនម៉ារ៉ាឌីគាត់ទទួលបានត្រឹមតែលេខ4ទេប៉ុន្តែនៅពេលដែល3ឆ្នាំក្រោយរស្មីត្រឡប់មកវិញមិនមែនជារស្មីពីមុនទេគាត់អាប់ដេតច្រើនមែនទែនហើយខ្ញុំ surprise គឺគាត់ធ្វើការសិក្សាស្រាវជ្រាវហើយត្រៀមខ្លួនរួចរាល់សម្រាប់ការប្រកួត Miss International ព្រោះដើម្បីតែប្រកួត Miss International យើងមើលទៅកម្មវិធីនៅស្រុកគេវាតាក់ទងទាំង culture តាក់ទងនឹង tourism មើលទៅរឿងធម្មតាប៉ុន្តែបែបភាពដែលទៅប្រកួតมันធម្មតាទេយើងមិនអាចលក់មកកត់ខ្ញុំបើសិនជាមានការយកលុយមកសូកប៉ាន់ខ្ញុំធ្វើកម្មវិធីនឹងអីបើខ្ញុំមានលុយកាន់រាប់ម៉ឺនរាប់លានដុល្លារអីអញ្ចឹងយើងធ្វើដើម្បីលុយ4 5000 10000 20000 40000ហ្នឹងគឺក៏ខ្ញុំអត់ធ្វើដូចគ្នាដែរគឺអ្វីដែលយើងជ្រើសរើសwinner នេះគឺយើងវិភាគគិតច្រើនណាស់យើងក៏ចង់បានលទ្ធផលអ្វីដែលខ្ញុំគិតទៅខ្ញុំគិតថាកុំឲ្យគេមើលងាយខ្មែរយើងតែមិនកើ International មែនតើទៅជាកម្មវិធីលំដាប់ top 3នៅក្នុងពិភពលោកដែលមាន Miss Universe លំដាប់ទី1 Miss World លំដាប់ទី2ហើយ Miss International លំដាប់ទី3ប៉ុន្តែជាកម្មវិធីដែលមាន platform ច្បាស់លាស់របស់គាត់តកតងនឹង culture ហើយនឹង tourism ហើយ Miss International ក៏បង្កើត60ឆ្នាំជាងដែរហើយមាន100ប្រទេសចូលរួម100ជាងប្រទេសចូលរួមដូចគ្នាអញ្ចឹងទៅបាទផែននៃកម្មវិធីធំៗប៉ុន្តែ platform ទាំង3កម្មវិធីហ្នឹងខុសៗគ្នាហើយអញ្ចឹងបានយើងឃើញចាក់ស្ដែងដូចកញ្ញាឥន្ទ្រាដែលគាត់អញ្ជើញមកពីប្រទេសវេណេស៊ុយអេឡាគាត់តែឃើញក៏យើងដឹងថាគាត់
ស័កសមជាម្ចាស់មកុដដែលនឹងទទួលតំណែងបែបនឹងពិតមែនបងប្អូននៅស្រុកខ្មែរអត់សូវស្គាល់ដោយសារកម្មវិធីនឹងអត់សូវលោយឆាយទេអាចមើលឃើញតាមរយៈសម្ដែងអេលីណាដែលទៅប្រកួតកាលពីឆ្នាំ2023ការស្លៀកពាក់រៀបចំខ្លួនគឺរបៀបស្វីតស្វីតហើយសភាពរំទុំហើយកម្មវិធីគេគឺគេនាំឲ្យស្គាល់តំបន់ទេសចរច្រើនមែនទែននៅក្នុងប្រទេសជប៉ុនយើងមិនមែនតែសើលើកជើងគាត់ថាគាត់ឲ្យខ្ញុំមួយលានដុល្លារទេគឺជារឿងប៉ិតសំបីតាគ្រូខ្ញុំនៅអាមេរិកគឺគាត់រៀននឹងប៉ាកែក៏គាត់សរសើរដែរចំពោះនាងខ្ញុំគាត់គឺរំភើបមែនតើបងរកពាក្យអីមកនិយាយអត់បានហើយក៏អរគុណដល់អុកញ៉ាបងខ្លាំងមែនតើដែលគាត់តែងតែជួយជុំជែងមិនមែនតែរូបនាងខ្ញុំមួយឯងបងគឺបច្ចុប្បន្នទាំង21រូបហើយទាំងគ្រប់ចំនួនគឺ First Runner Up កញ្ញាសវណ្ណាគាត់នឹងតំណាងឲ្យកម្ពុជាក្នុងខែ11ដូចគ្នាកម្មវិធីប្រកួតប្រហែលជាមួយរស្មីដែរទៅ Microsmo World នៅប្រទេសម៉ាឡេស៊ីដែរបានហើយបើសិនជាបាន Winner នៅក្នុងកម្មវិធី Microsmoវាគឺបានរង្វាន់ទឹកប្រាក់100,000 ដុល្លារកម្មវិធីហ្នឹងខ្ញុំធ្លាប់ទៅធ្វើគណៈកម្មការតាំងពីឆ្នាំ2013លោតមកដល់លើវា11ឆ្នាំហើយយើងអត់បានជោគជ័យចូលដល់ top 3ទេប៉ុន្តែយើងធ្លាប់ចូលដល់ top 8វត្តមានរបស់អុកញ៉ាបងគឺគាត់ជួយជ្រោមជ្រែងរហូតគឺជួយដោយសុទ្ធចិត្តមែនតែនបងហើយការសរសើររបស់ខ្ញុំនេះគឺមិនមានអីឲ្យខ្ញុំទេប៉ុន្តែនេះជារឿងធៀបប៉ិតជាការប៉ិតណាបងការដែលយើងចូលមកប្រកួតគឺយើងត្រូវតែមានការចំណាយធនធានខ្លះហើយដើម្បីឲ្យយើងមានភាពផ្លឹងមានភាពស្អាតស្អាតក៏ដូចជាតាក់ទងជាមួយនឹងការ make up ហើយនឹងសម្លៀកបំពាក់របស់យើងគ្មានអ្វីដែល free គ្មានអ្វីដែលទៅមុខដោយពុំមានចំណាយអ្វីនោះឡើយសូម្បីតែការសិក្សាក៏យើងត្រូវតែបង់លុយថ្លៃសាលាដែរទោះបីជាការសិក្សាគឺជាអ្វីដែលនៅជាប់ខ្លួនរបស់យើងប៉ុន្តែយើងត្រូវបង់ឲ្យគេដូចគ្នាអញ្ចឹងចំពោះការប្រឡងរង្វាន់កញ្ញាក៏ដូចគ្នាដែរដើម្បីឲ្យទទួលបានភាពជោគជ័យដើម្បីឲ្យមានភាពលេចធ្លោស័ក្តិសមជាបបោកញ្ញាតំណាងឲ្យប្រទេសកម្ពុជាយើងត្រូវតែចំណាយខ្លះដើម្បីរៀបចំខ្លួនឲ្យស្អាតចា៎ទៀងតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់